អាមុខតំណែងនាយករងមជ្ឈមណ្ឌលវឹកហាត់កងរាជអាវុធហត្ថភ្នំជុំសែនរីករាយក្រោយដកកាំភ្លើងភ្ជង់គម្រាមបាញ់សម្លាប់នារីម្នាក់កងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃទី24ខែតុលាឆ្នាំ2025បានផ្អាកមុខតំណែងលោកឈឹមឆែមនាយករងមជ្ឈមណ្ឌលវឹកហាត់កងរាជអាវុធហត្ថភ្នំជុំសែនរីករាយក្រោយដកកាំភ្លើងភ្ជង់គម្រាមបាញ់សម្លាប់និងវាយក្បាលយុវតីម្នាក់ឲ្យរងរបួសត្រង់ក្បាលចំនួន2កន្លែងនៅខណ្ឌសែនសុខរាជធានីភ្នំពេញសេចក្តីសម្រេចរបស់កងរាជអាវុធហត្ថបានស្នើសុំឲ្យផ្អាកមុខតំណែងនិងបញ្ជូនសំណុំរឿងជនប្រព្រឹត្តបទល្មើសឈ្មោះឈឹមឆែមទៅអាយកាសាលាអមដំបងរាជធានីភ្នំពេញបើតាមសេចក្តីប្រកាសព័ត៌មានដដែលក្រោយការស្រាវជ្រាវប្រមូលភស្តុតាងនិងការស្ដាប់ចម្លើយបានរកឃើញថាឈ្មោះឈឹមឆែមពិតជាបានបង្កហិង្សាដោយចេតនាទៅលើយុវជនរងគ្រោះពិតប្រាកដមែន